សួស្តីពុកម៉ែបងប្អូនអ៊ំពូមីងចាវិលមកជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងដំរីឆ្នោតវៀតណាមប្រចាំថ្ងៃសូមបងប្អូនជួយចុច Subscribe និងរូបកណ្ដឹងម្នាក់មួយផងដើម្បីទទួលបានវីដេអូថ្មីថ្មីមុនគេចាមុននឹងទៅដល់ដំរីឆ្នោតថ្ងៃនេះយើងងាកទៅមើលដំរីឆ្នោតកាលពីម្សិលមិញម្ដងកាលពីម្សិលមិញម៉ោង1:30នាទីដំរីឆ្នោតរបស់យើងចូលចំលេខត្រីមួយគ្រាប់91ចូលចំប៉ុស្តិ៍ B ចំណែកដំរីឆ្នោតយើងម៉ោង4:30នាទីយើងបានចូលទេយើងងាកទៅមើលម៉ោង6:30នាទីម្ដងម៉ោង6:30នាទីដំរីឆ្នោតរបស់យើងចូលចំលេខអូអូខ្ទង់5ចេញចំ5គុតប៉ុស្តិ៍ A និងលេខធំកាលពីម្សិលមិញយើងអត់មានចូលចំទេបងប្អូនយើងងាកទៅមើលដំរីឆ្នោតថ្ងៃនេះម្ដងដំរីឆ្នោតវៀតណាមថ្ងៃទី23ខែ10ឆ្នាំ2025យើងមាន3ម៉ោងមានម៉ោង1:30នាទីម៉ោង4:30នាទីនិងម៉ោង6:30នាទីនិងយើងមាន4ប៉ុស្តិ៍ប៉ុស្តិ៍ A B C និង D លេខតូចអូខ្ទង់លេខតូចអូខ្ទង់ថ្ងៃនេះយើងមានអូខ្ទង់6និងលេខត្រេង4គ្រាប់គ្រាប់ទី1យើងមានលេខ59គ្រាប់ទី2យើងមានលេខ82គ្រាប់ទី3យើងមានលេខ23និងគ្រាប់ទី4យើងមានលេខ31លេខធំលេខធំថ្ងៃនេះយើងមាន645គុណបញ្ជាក់លេខតូចអូខ្ទង់ថ្ងៃនេះយើងមានអូខ្ទង់6និងលេខត្រេង4គ្រាប់គ្រាប់ទី1យើងមានលេខ59គ្រាប់ទី2យើងមានលេខ82គ្រាប់ទី3មានលេខ23និងគ្រាប់ទី4យើងមានលេខ31លេខធំលេខធំមានលេខ645គុណចាដំរីឆ្នោតវៀតណាមប្រចាំថ្ងៃទី23ខែ10ឆ្នាំ2025របស់យើងថ្ងៃនេះមានតែប៉ុណ្ណឹងសូមបងប្អូនយកទៅផ្សងសំណាងឬក៏មើលលេងកម្សាន្តបានសូមឲ្យហេងហេងគ្រប់គ្រប់គ្នាអរគុណច្រើនដែលបានទស្សនា។